ថ្ងៃនេះយើងផ្ដោតការជជែកទៅលើប្រធានបទអាការៈជួបប្រទះពេលមានផ្ទៃពោះចា៎តាមដែលធ្លាប់ដឹងមានស្ត្រីយើងដែលនៅពេលដែលចាប់ផ្ដើមមានផ្ទៃពោះតែងតែមានបញ្ហាជាច្រើនអ្នកខ្លះមានការយល់ច្រឡំដោយសារតែវាមានលក្ខណៈស្រដៀងគ្នាទៅនឹងពេលដែលយើងមករដូវអញ្ចឹងមានអស់កម្លាំងមានអីអញ្ចឹងដូចគ្នាអញ្ចឹងដែរចា៎អញ្ចឹងនេះខ្ញុំចង់ដឹងដែរតកតងទៅនឹងការថែទាំសុខភាពនៅពេលដែលស្ត្រីគាត់មានផ្ទៃពោះថាត
់យកតែចំណុចសំខាន់ដែលគាត់អាចធ្វើបានពាក់ព័ន្ធនឹងផ្ទាល់ខ្លួនរបស់ស្ត្រីអញ្ចឹងទី1ពាក់ព័ន្ធនឹងការហូបចុកស្ត្រីត្រូវគិតមែនតែនពាក់ព័ន្ធនឹងការបរិភោគនិងអនាម័យប្រចាំខ្លួនគាត់បានន័យថាគាត់ត្រូវបរិភោគអាហាររបៀបម៉េចហើយគាត់ត្រូវធ្វើអនាម័យខ្លួនគាត់របៀបម៉េចគឺរស់នៅរបៀបបែបផែនស្អាតដែលមានអនាម័យគឺគាត់ត្រូវលាងដៃឲ្យស្អាតមុននឹងគាត់ចាប់កាន់អាហារក្រោយពេលឬមុនពេលចាប់កាន់អាហារអញ្ចឹងការអនាម័យនេះគឺជៀសវាងការចម្លងឆ្លងមេរោគមួយចំនួនទៅដល់ស្ត្រីដែលគាត់មានផ្ទៃពោះពីព្រោះពេលដែលគាត់មានផ្ទៃពោះនៅពេលដែលគាត់ឈឺយើងមានការពិបាកក្នុងការព្យាបាលជំងឺមួយចំនួនអាចប៉ះពាល់ដល់ទារកអញ្ចឹងការធ្វើអនាម័យគឺសំខាន់មែនតើហើយបរិភោគអាហារត្រូវធ្វើម៉េចជាទូទៅអាហារយើងមាន4ក្រមទី1ក្រមប្រភេទកាបូនអ៊ីដ្រាតប្រភេទបាយទី2សាច់ទី3បន្លែផ្លែឈើហើយនឹងសារធាតុដែលជាទឹកដោះគោអញ្ចឹងនៅពេលដែលគាត់ញ៉ាំត្រូវឲ្យមានតុល្យភាពយើងញ៉ាំសម្រាប់តែមនុស្សម្នាក់ទេហើយគាត់ញ៉ាំនោះគឺកាបូនអ៊ីដ្រាតគាត់ប្រាប់គាត់ញ៉ាំ 1/4 នៃចានសាច់ 1/4 បន្លែផ្លែឈើ 2% ហើយក្នុងនោះគាត់ផឹកទឹកដោះគោមួយថ្ងៃ2កែវបន្ថែមទៅលើអាហារចាហើយគាត់អាចញ៉ាំអាហារសម្រន់បានពីពេលទៀតបានតែចន្លោះម៉ោង9ទៅ11ព្រឹកឬក៏អាហារពេលល្ងាចហ្នឹងដោយញ៉ាំជាប្រភេទផ្លែឈើហើយផឹកទឹកឲ្យបានយ៉ាងតិច1លីត្រកន្លះទៅ2លីត្រជាទឹកស្អាតបានន័យថាជាទឹកស្អាតជាប្រចាំហើយការសម្រាករបស់គាត់ពេលយប់ត្រូវឲ្យបាន8ម៉ោងពេលថ្ងៃគាត់អាចគេងបន្ថែម1ម៉ោងទៅ2ម៉ោងបន្ថែមហើយសម្រាប់មួយទៀតសំខាន់ដែរគឺអនាម័យធ្មេញបានន័យគាត់បន្តការដោះសម្អាតធ្មេញជាប្រចាំធ្វើអនាម័យរាងកាយគាត់ដើម្បីជៀសវាងការឈឺស្ងាត់ផ្សេងផ្សេងចា៎ដោយលោកស្រីសាស្ត្រាចារ្យលើកឡើងមិញថាតកតងនឹងការបរិភោគអាហារអីហ្នឹងនេះខ្ញុំគិតថាស្ត្រីដែលមានផ្ទៃពោះគាត់អាចធ្វើបានប៉ុន្តែដូចជាតកតងនឹងការសម្រាកប្រហែលជាពិបាកបន្តិចដោយសារតែស្ត្រីទាំងអស់គាត់ត្រូវធ្វើការងារអីអញ្ចឹងណាអញ្ចឹងសម្រាកពេលថ្ងៃឲ្យបានពី1ម៉ោងឬក៏2ម៉ោងហ្នឹងនេះខ្ញុំគិតថាมันគ្រប់គ្រាន់ហើយបើសិនជាចំណុចទាំងអស់ហ្នឹងមានចំណុចណាមួយដែលมันធ្វើទៅมันបានថាតើវាអាចនឹងមានផលប៉ះពាល់ទៅដល់សុខភាពទីរួចនៅក្នុងផ្ទៃដែរឬក៏អត់ចាជាទូទៅបើសិនជាពួកអីស្ត្រីមានផ្ទៃពោះគាត់អាចមានអាការៈចាញ់គាត់អាចមានអាការៈធុះតុកអញ្ចឹងបើសិនជាគាត់សម្រាកអត់បានគ្រប់គ្រាន់ទេរាងកាយគាត់ចុះខ្សោយសុខភាពគាត់ចុះខ្សោយអញ្ចឹងមិនអំណោយផលចំពោះគាត់ទេទី1ទី2ស្ថានភាពរាងកាយគាត់ចុះខ្សោយគាត់នឹងអាចមានជំងឺឬក៏អារម្មណ៍ធុញថប់ពិបាកដោយសារបន្ទុកការងារអញ្ចឹងនៅសំណួរចុងក្រោយខ្ញុំបង្ហាញពីពាក់ព័ន្ធនឹងសុខភាពផ្លូវចិត្តចំពោះគាត់ណាអាហ្នឹងក៏រឿងសំខាន់តែបើសិនជាគាត់អត់បានសម្រាកថ្ងៃ1ម៉ោង2ម៉ោងទេគាត់អាចគ្រាន់តែបិទភ្នែកសម្រាកភ្នែកគាត់ឲ្យបាន15នាទីទៅកន្លះម៉ោងនៅកន្លែងធ្វើការទៅក៏ជួយគាត់បានហើយយប់ឡើងការសម្រាកត្រូវបន្តបានហើយគាត់ឆាប់ចូលគេងពីប្រឡប់គាត់ឆាប់ចូលគេងអញ្ចឹងធ្វើម៉េចឲ្យរយៈពេលសម្រាកពេលយប់នោះឲ្យបាន8ម៉ោងពេញអរគុណចាប្រិមិត្តលោកអ្នកអាចចូលរួមសាកសួរជាមតិយោបល់តាមទំព័រ Facebook របស់ VSU FM 102ឬក៏តាមប្រព័ន្ធទូរស័ព្ទចាយើងមាន3ប្រព័ន្ធលេខ012 525 7102 015 720 102និង0978290102មុននេះយើងបានទៅចែកគ្នាច្រើនតកតងទៅនឹងការថែទាំសុខភាពពេលមានផ្ទៃពោះនេះខ្ញុំចង់ដឹងបន្ថែមទៀតដែរតកតងទៅនឹងសារៈសំខាន់នៃការពិនិត្យសុខភាពពេលមានផ្ទៃពោះវិញម្ដងថាតើវាមានគោលបំណងសំខាន់យ៉ាងម៉េចខ្លះហើយការពិនិត្យសុខភាពពេលមានផ្ទៃពោះនឹងធ្វើឡើងរបៀបម៉េចដែរលោកស្រីសាស្ត្រាចារ្យចាចាជាទូទៅសារៈសំខាន់អ្វីដែលគាត់ត្រូវទៅពិនិត្យផ្ទៃពោះទី1យើងចង់ដឹងថាតើរាងកាយស្ត្រីដែលមានផ្ទៃពោះនឹងគាត់មានសុខភាពល្អឬទេចាហើយទី2ទារកនៅក្នុងផ្ទៃនឹងគាត់មានសុខភាពល្អឬទេព្រោះយើងពោះយើងចង់បានទារកដែលមានសុខភាពល្អអញ្ចឹងការឆែកតាម
មដាននេះគឺឲ្យដឹងថាម្ដាយនិងទារកនឹងមានសុខភាពល្អឬទេទី2យើងស្វែងរកករណីគ្រោះថ្នាក់ឬហានិភ័យឬរោគសញ្ញាណាមួយដែលអាចព្យាបាលគាត់តន់ពេលវេលាអញ្ចឹងធ្វើបែបហ្នឹងកាត់បន្ថយហានិភ័យទៅលើស្ត្រីអាការៈគ្រោះថ្នាក់ហើយទី3គឺយើងចង់កាត់បន្ថយមរណភាពរវាងម្ដាយនិងកូនបានន័យថាបើសិនជាគាត់មានជំងឺបំរុងកលាភ្លើងឬក៏កលាភ្លើងអីយើងជួយគាត់តន់ពេលវេលាអញ្ចឹងជាការជួយជីវិតមនុស្សមួយហើយទារកក៏ដូចគ្នាបើមានបញ្ហាណាមួយខុសប្រក្រតីយើងអាចជួយសង្គ្រោះគាត់មុនតន់ពេលវេលាហើយចំណុចសំខាន់ទី4ដែរគឺយើងពេលដែលគាត់ទៅបណ្ឌិតទេពោះហ្នឹងគ្រូពេទ្យតែងតែអប់រំម្ដាយពីការថែទាំសុខភាពនិងរបបចំណីអាហារផ្សេងៗថាតើគាត់ថែទាំសុខភាពគាត់ហ្មងហើយរបបចំណីអាហារគាត់ញ៉ាំហ្មងដើម្បីឲ្យគាត់មានសុខភាពល្អអញ្ចឹងខ្ញុំសូមផ្ដាំផ្ញើស្ត្រីថារាល់ពេលដែលមានចម្ងល់សូមកត់ទុកលើអាជា note មួយដើម្បីពេលទៅជួបគ្រូពេទ្យគឺគាត់មានសំណួរក្នុងការសួរជៀសវាងគាត់ទៅដល់ជួបគ្រូពេទ្យគាត់មិនមានសំណួរដល់ពេលគាត់ត្រឡប់ទៅផ្ទះវិញបានគាត់មានសំណួរបានគាត់មិនដឹងថាសាកសួរហ្មងអញ្ចឹងចាំបាច់ណាស់ដែលគាត់កត់សម្គាល់រាល់ចម្ងល់ផ្សេងផ្សេងដើម្បីសាកសួរគ្រូពេទ្យចាអរគុណឥឡូវនេះសូមជួបប្រិមិត្តយើងមករុកសិនលោកសូរិយាចាសូមអញ្ជើញលោកមានសំណួរជម្រាបសួរលោកស្រីសាស្ត្រាចារ្យវិជ្ជាបិទផងចាជម្រាបសួរហើយបាទខ្ញុំតាមនឹងជម្រាបសួរបងចន្ទធីផងចាជាដំបូងខ្ញុំសូមថ្លែងអំណរគុណចំពោះលោកស្រីសាស្ត្រាចារ្យវិជ្ជាបិទដែលតែងតែចែករំលែកចំណេះដឹងពាក់ព័ន្ធទៅនឹងសុខភាពប្រិយពេលមានផ្ទៃពោះហ្នឹងហើយម្នាក់ការបោកជុំរយពីនោះក៏បានលើកកម្មវិធីនេះមកផ្សព្វផ្សាយជាជូនបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសលោកបានស្ដាប់បានយល់បានដឹងអំពីសុខភាពនិងការថែរក្សាគោពេលមានផ្ទៃពោះចា៎ហើយងាកមកចំនួនខ្ញុំវិញក្នុងពេលនេះគឺថាខ្ញុំចង់ជម្រាបសួរទៅលោកស្រីសាស្ត្រាចារ្យជាម្ដងថាខ្ញុំឃើញស្រីមួយចំនួនគឺថាគាត់ពេលគាត់មានផ្ទៃពោះចឹងទៅគាត់ចេះតែក្អួតចង្អោមួយថ្ងៃ3ដង4ដងជុំកាត់5ដងក៏មានគួរម្ដងយូរហ្នឹងយូរណាស់តើអាហ្នឹងវាបណ្ដាលមកពីអ្វីអាការៈហ្នឹងវាបណ្ដាលមកពីអ្វីហើយតើយើងត្រូវព្យាបាលយ៉ាងម៉េចឬក៏ត្រូវឲ្យផ្ដល់ឱសថអីខ្លះដើម្បីឲ្យស្ត្រីហ្នឹងគាត់លេបទៅកុំឲ្យវាមានបញ្ហានឹងកើតឡើងអាការៈបែបហ្នឹងឃើញគួរម្ដងបងស្ទើរខ្លួនបាទចា៎ចង់ដឹងពីបញ្ហាហ្នឹងទី2សំណួរទី2គឺថាមានស្ត្រីខ្លះគឺថាពេលមានកំពុងមានកូនហ្នឹងគាត់ទៅហូបក្បឿងហូបដែលឥតហូបអីគាត់មិនព្រះគាត់ទៅលួចហូបហ្មងខ្ញុំឃើញផ្ដាល់ផ្នែកហ្មងឃើញទៅហើយឆ្ងល់គាត់ថាម៉េចបានទៅហូបអញ្ចឹងគាត់ថាគាត់ឃ្លានឆ្ងាញ់អានឹងចង់គួរចង់ឲ្យហូបតែអានឹងអាការៈហ្នឹងវាបណ្ដាលមកពីស្អីពេលដែលមានផ្ទៃពោះហើយទៅហូបក្បឿងហូបដែលឥតហ្នឹងខ្ញុំដូចឆ្ងល់ដែរណាហើយតើយើងតើគាត់ហ្នឹងវាយ៉ាងម៉េចអាការៈហ្នឹងតើយើងមានឆ្នាំអីព្យាបាលគាត់ដើម្បីគាត់ទៅហូបក្បឿងហូបដែលឥតចឹងទៀតក្រៃលោវាប៉ះពាល់មានមេរោគចូលទៅវាធ្វើឲ្យប៉ះពាល់ដល់សុខភាពកូនផងណាលោកស្រីសាស្ត្រាចារ្យបាទចាបាទជំនួសខ្ញុំមានតែ2ទាំងទេបាទតែចង់ដឹងពីវិធីព្យាបាលតែព្យាបាលៀបមិនកុំឲ្យមានបញ្ហានឹងបាទអរគុណពីគុណសូរិយាបាទចាអរគុណលោកសូរិយាអឺដោយសារគាត់សួរហ្នឹងចូលទៅដល់សំណួរទី4របស់យើងប៉ុន្តែក្នុងនោះខ្ញុំបកស្រាយពាក់ព័ន្ធនឹងរយៈពេលដែលយើងគួរទៅបណិតត្រីពោះមុននឹងខ្ញុំឆ្លើយអានោះចា៎ព្រោះដើម្បីកុំឲ្យអខាននឹងសំណួរយើងអញ្ចឹងចា៎រយៈពេលដែលស្ត្រីគួរទៅពិនិត្យសុខភាពត្រីពោះយ៉ាងតិច4ដងបានន័យថាតាមអនុសាសន៍របស់ក្រសួងសុខាអរបស់ WHO របស់ក្រសួងអង្គការសុខភាពពិភពលោកគាត់ត្រូវទៅពិនិត្យយ៉ាងតិច4ដងបានន័យថាគាត់ទៅពិនិត្យខែទី1ពេលដែលគាត់បាត់រដូវហ្នឹងខែទី6ទី8និងទី9ហើយអេកូដែលគាត់គួរចាំបាច់មើលពេលមានផ្ទៃពោះយ៉ាងតិច3ទៅ4ដងអញ្ចឹងគាត់អាចធ្វើចាំបាច់គឺពេលដែលគាត់ចាប់ដើមមានផ្ទៃពោះថាតើទារកនៅក្នុងស្បូនឬទេបន្ទាប់មកគាត់មើលនៅខែទី3ទី6និងទី9អញ្ចឹងជារឿងដែលគាត់ត្រូវចាំបាច់មើលមួយទៀតគាត់ត្រូវចាក់វ៉ាក់សាំងបង្ការតេតាណូសនិងជំងឺផ្ដាសាយនៅពេលដែលគាត់មានផ្ទៃពោះហើយចុងក្រោយគឺគាត់ត្រូវធ្វើការពិនិត្យតេស្តឈាមនិងទឹកនោមដែលចាំបាច់មួយចំនួនដែលធ្វើឡើងកំឡុងពេលមានផ្ទៃពោះនោះអញ្ចឹងពាក់ព័ន្ធនឹងសំណួរដែលគាត់សួរថាគាត់មានអាការៈក្អួតចង្អោអញ្ចឹងសួរថាអាការៈអ្វីខ្លះដែលកើតមានត្រីមាសទី1ដែលយើងចាប់រាប់ពីពេលមានផ្ទៃពោះរហូតទៅដល់គាត់12អាទិត្យហើយនឹងតម្រោះស្រាយតើយើងត្រូវធ្វើម៉េចអាការៈដែលគាត់អាចកើតមានទី1អាការៈចាញ់គេហៅថាអាការៈចាញ់កូនចាញ់កូនគឺមានក្អួតចង្អោធ្វើទុកល្ងាក់ល្ងើអញ្ចឹងកើតឡើងនៅលើស្ត្រីមាន 50% បានន័យថាស្ត្រី10នាក់មាន5នាក់គឺមានអាការៈចាញ់ហេតុអីបានគាត់ចាញ់
đôi xa tay nó bê đè miên vật tử miên tiểu ruột non tay sôn tiểu ruột cất tê sàn chăng nó bê miên vật tử miên tiểu ruột non tay cứ sợi dây quần anh quan năng mình tranh bắt được cam bạch chăng cho mỗi ca ruột nơi robot tiểu ruột năng chăng riêng cái quan năng miền bắc tập cam tọt tọt bên tai từ ruộng cọt chè chăng cọt có phải tranh mà tọt tọt chăng cọt bạc ca ọc môn mà giang để miền cái hai thằng beta ACG nước mà phải chăng tọt tọt cho mỗi riêng cái trái bình beta ACG nước cứ chỉ ọc môn để dương thôi tai tượng nôm tất hơi miền tây bù hai ọc môn này cứ thở ở riêng cái trái nước bộ con phep son bộ bắp trái nước thở bàn thoi cho đời xa tai cọt thở ca ruộng nơi nó còn coi chăng cọt thở phải tranh nằm bay tọt tọt chăng về để tranh ọc môn nước máu trái miền đã cả bị bạ không khuôn mà này tha bờ sân chia trái nước cọt à rắm tụi do từ ruộng bên này ha quạt ắt sơi miền bắc từ cam tọt tọt quạt sơi chả nhỉ tại bờ sậy nâng quạt ắt sơi trong bàn tê quạt bị bại chặt quạt stress ọc môn nâng can là can đang là bay tụt tôn mỗi quạt chứ là can nâng hai đề kha cụt khang được tách tam ọc môn này chành màu cái hai sừng nhà chành cồn chứ quạt ọc nơ sừng nhà chành cồn quạt tha quạt ruột chít chấm nòng à ha cứ prai pro mỏng à ha để thọp nhám bán tới chỉ ọc à ha để mình thọp nhám bay tới chỉ trôi chật à nắng prai pro tầng nhom tầng nẹt để thọp miên quá cứ đằng mỏng ta ha lỗ bỏ để dưng thọp trôi chật bay tới chỉ ọc lỗ hốt đó sang là thông khăn mình ban thông khăn mình ban hay nẹt khá thông khăn ở đây mấy có ai có mình ban thông khăn tầng ọc có mình ban thông khăn lỗ bỏ ai có mình ban đời xa tại phía prai pro ọc môn lỗ bỏ stray này ai hay quạt thở thô mạnh không đồng loạt xài chứ thì mỗi quạt nhám mà ha tách tách hai quạt bay chạy tràn về hai về để nhám mà ha hai cùng nhám tắt tơi cho mũi đồng bay cùng ai à ha nó viêm miên cùng hạ bơi yếu thời quạt có ướt chanh màu thì pí quạt thở tôm pì à ha dư dư thấy cắt và thoi xài tiệt kháng như được có à ha miên khăn môi chùm nuôn để quạt nhám nó cứ quạt thở cắt và thoi hai ban này tha thô mạnh thô phơi chặt quạt cùng ai stress khăng pê cùng ai ắt sờ bài chật nhưng thua bài này quạt cắt và thoi bàn tràn hay chùm rơi trong cái quạt ai nhằm thân nam đồng bay cắt bàn thoi ca chành để dương hai thân nam chành cô nó cứ chui sùng rủi quạt bàn lơ bị hai sập rồi nhưng sờ tới quạt ai tụt tổ bàn sau mình chạy tha thân nam chành cô để kê thua máu cứ mình miên phò bạc phò lơ sờ tới gì nhưng sờ tới khác quạt tròn có tròn và này có tròn tèng bị bạ chứ chúng buộc lúc bắt mình cua tròn mềm chứ còn ai pra thân nam sầm rập bằng bạch cá chanh rồi có bằng thoi cùng đặt chanh xua thắp bê để quạt hộp à ha phai phai ta thở thơm mà chả nắng chia chùm nòng bọc quạt chứ chia viếng cứ miên tai buồn dối quạt bị po lủng bạ xem bẹp con à ha để quạt nhắm để ai pa po đó thì ruộng chứ thưa bạn nắng quạt ai cắt bằng thoi à cá nhắm là bỏ để quạt mình lo chúng buộc sọc phiêu quạt bàn chứ tam tổng phố Facebook xã xua thà quạt bàn bạt ở đầu pi khai hơi bàn tay quạt chư nơi khẳng cao tạch tạch chà pi máu chư mà đòn chà thà ta miên vị thi chẳng mạch đai đầm bầy chìa bán hay môi tiết bày mật dương xua thà quạt ta quạt ai pra tực đau ôn ôn dùm rạp ả nà mai phần này khẳng cao chùm nua tực ả nà mai bàn đà rử tê thà ta tực đau ôn ôn nâng miên phòl bạc phòl tự đó cô nâng nông tê đà rử ọt chà ពាក់ព័ន្ធនឹងគាត់សួរថាគាត់ឈឺពោះគាត់មានទីពោះពីខែអញ្ចឹងនៅពេលដែលគាត់មានទីពោះរាងកាយស្អូនគាត់ក៏កន្តាក់ដើម្បីខ្ចាក់ទៅរួចចេញអញ្ចឹងបានគាត់អាចឈឺពោះហើយគាត់ចាំបាញ់ណាត្រូវទៅពិនិត្យថាតើគាត់នៅក្នុងស្បូននោះទេខ្លាចមានគាត់ក្រៅស្បូនអាការៈឈឺពោះរបស់គាត់នឹងអាចបង្កហានិភ័យបែករឺក៏ហូរឈាមនៅក្នុងពោះក្នុងករណីគាត់ក្រៅស្បូន ហើយវិធីបំបត្តិគឺគាត់ត្រូវញ៉ាំថ្នាំបំបត្តិការឈឺនឹងជាប្រភេទធម្មតាអាចប្រើប្រាស់បានហើយពេលដែលគាត់ប្រើប្រាស់ទឹកក្តៅសម្រាប់លាងសម្អាតនឹងខ្ញុំអនុសាសន៍គឺមិនបាច់ប្រើទឹកក្តៅទេប្រើតែទឹកម៉ាស៊ីនដែលយើងស្អាតនឹងក៏លាងបានដែរមិនបាច់ប្រើប្រាស់ដល់ថ្នាក់ទឹកក្តៅទេសួរថាទឹកក្តៅមានផលប៉ះពាល់ដល់ទារកអីមិនមានផលប៉ះពាល់ទេ ប៉ុន្តែធ្វើឲ្យស្បែកស្ត្រីនឹងស្ងួតខ្នាគាត់ប្រើទឹកក្តៅពេកធ្វើឲ្យស្បែកគាត់នឹងស្ងួតឬក៏រមាស់ចាលោកស្រីសាត្រាចារ្យបាត់រដូវ២ខែនឹងសម្គាល់ថាស្ត្រីមានផ្ទៃពោះឬមួយយ៉ាងណាចាបាត់រដូវហ្នឹងមិនសម្គាល់ថាគាត់មានផ្ទៃពោះទេតែគាត់ត្រូវធ្វើតេស្តទឹកនោមឃើញថាគាត់មានផ្ទៃពោះចាអញ្ចឹងតេស្តហ្នឹងឯងដែលបញ្ជាក់ថាគាត់មានផ្ទៃពោះចា